បាទសួស្តីអ្នកនរអស់គ្នានៅក្នុងមេរៀននេះខ្ញុំនឹងធ្វើការបង្ហាញជូនអំពី button menu page បាទតើតើអ្វីទៅជា button menu page គ្រប់ mobile app template ទាំងអស់គឺជាការរួមបញ្ចូលគ្នានៃ tab ឬក៏ button ជាច្រើនដើម្បីឲ្យយើងអាច generate ឬក៏ផលិតចេញទៅជា mobile app ថ្មីមួយបានណាអូខេអញ្ចឹងចាំបាច់បងប្អូនត្រូវតែស្គាល់ថាតើ process ឬក៏ដំណើរការនៃ tab នីមួយៗហ្នឹងវាត្រឡប់ទៅកាន់ page ណាមួយអូខេអញ្ចឹងនៅលើរូបភាពបងប្អូនឃើញហើយឧទាហរណ៍ថាយើងចុចទៅលើពាក្យថា about me ឬក៏អំពីយើងគឺវានឹង redirect យើងទៅកាន់ page មួយនេះអញ្ចឹងយើងត្រូវដឹងថាតើ page មួយនេះវាស្ថិតនៅកន្លែងណានៅក្នុងនេះដើម្បីឲ្យយើងអាចចូលទៅធ្វើការកែប្រែវាបានប្លុករបស់ខ្ញុំនៅពេលដែលយើងចុចលើប្លុករបស់ខ្ញុំថាតើវានឹងទៅកាន់ page ណាមួយដែលមាននៅក្នុងនេះបាទអញ្ចឹងវាចូលមកកាន់បែបនេះអូខេអញ្ចឹងការស្គាល់អំពី button នីមួយៗឬក៏ tab នីមួយៗហ្នឹងគឺជារឿងចាំបាច់មែនទែនអូខេឥឡូវខ្ញុំនឹងចូលទៅកាន់ tab 1 html tab 1.html ដើម្បីធ្វើការកែប្រែយើងត្រូវចុចលើ edit បាទពេលដែលយើងចុចលើ edit ហើយបងប្អូននឹងឃើញអំពី button menu item បាទនៅកន្លែងនេះគឺ button menu item ដែលមានអំពីយើងបាទអំពីយើងពេលដែលបងប្អូនទាញមកខាងក្រោមវាមានកន្លែង3ដែលអនុញ្ញាតឲ្យយើងអាចធ្វើការកែប្រែបានទី1គឺ item background ដែលបងប្អូនអាចចុចលើនេះដើម្បីផ្លាស់ប្ដូររូបភាពបាទគឺវាមានរូបភាពបែបនេះអញ្ចឹងយើងអាចផ្លាស់ប្ដូរពណ៌ឬក៏ផ្លាស់ប្ដូរទៅជាអ្វីផ្សេងបានឥឡូវខ្ញុំសាកល្បងមួយចោះខ្ញុំចង់ផ្លាស់ប្ដូរ button មួយនេះទៅជាពណ៌ផ្សេងណាអត់ចង់ឲ្យវាជាន់ដានពណ៌អញ្ចឹងដូចគ្នាអញ្ចឹងដើម្បីផ្លាស់ប្ដូរពណ៌វាបានគឺបងប្អូនត្រូវតែ download វាសិនណាចុច download វាមួយសិនមកបាទ download ហើយគឺវាយើងនឹងឃើញថាវាមានលក្ខណៈបែបនេះឥឡូវខ្ញុំចង់ edit បាទយើងអាចចុចលើ edit នៅក្នុងនេះក៏បានដែរតែដល់ពេល edit ហើយបងប្អូនអាច edit ទៅជាពណ៌ផ្សេងណាយើងអាចផ្លាស់ប្ដូរនេះនោះនេះវាមានពណ៌ឬក៏មាន adjust light color warm វាអត់សូវមានរបៀបឬក៏ពណ៌ច្រើនឲ្យយើងធ្វើការកែប្រែនៅក្នុងនេះហ៎វាមានតិចទេអញ្ចឹងដើម្បីអាចកែប្រែបានយើងប្រើប្រាស់កម្មវិធីមួយទៀតយើងអាចប្រើ Photoshop ក៏បានឬក៏យើងអាចប្រើប្រាស់នៅឡើយខ្ញុំនឹងចូលទៅដល់រូបភាពតោះតែដងនៅទីនេះគឺខ្ញុំអាចចុច mouse ដាំហើយយកពាក្យថា open with Microsoft Office 2010ណា open with Microsoft Office 2010អូខេអញ្ចឹងខ្ញុំចង់ឲ្យរូបភាពនេះទៅជាពណ៌ផ្សេងណាបាទវាអត់ប្រាកដទេបងប្អូនចុចលើ edit picture ហើយយើងយកពាក្យថា color បាទ edit picture ហើយយក color អញ្ចឹងនៅទីនេះបងប្អូនអាចសេរីវាវិញបងប្អូនទាញវាចេះទៅគឺវាទៅជាពណ៌ផ្សេងផ្សេងទៀតហ่ะបាទអញ្ចឹងឥឡូវទីហោះថាខ្ញុំចង់បានពណ៌នេះបាទបន្តមកទៀតខ្ញុំចុច save បាទខ្ញុំចុចលើ file ហើយយកពាក្យថា save អាអូខេយើងយក desktop មកបន្តមកទៀតបងប្អូនអាចទុកឈ្មោះដដែលក៏បានឬក៏យើងអាចដាក់លេខដាក់ពណ៌វាបណ្ដាលមកដើម្បីជាការចំណាំណាឧទាហរណ៍ថាពណ៌នេះគឺពណ៌ green បាទពណ៌បៃតងឯងដាក់អីសំទោសមកចេញឲ្យសក់ខ្មែរវិញបាទខ្ញុំដាក់យក green ឲ្យ save បន្តមកទៀតខ្ញុំត្រូវ upload មកខ្ញុំចូលទៅ upload នៅពណ៌ហ្នឹងដើម្បីដាក់ចំនួនតែឥឡូវម្ដងទៀតសិនខ្ញុំចុចនៅកន្លែងនេះបន្តមកទៀតខ្ញុំត្រូវចូលទៅ upload ហើយចុចនៅលើ desktop
ស្វែងរកពណ៌អូខេអញ្ចឹងឃើញថាវាផ្លាស់ប្ដូរពីពណ៌លឿងចាស់មិញទៅជាពណ៌បៃតងវិញខ្ញុំចុចលើពាក្យថា choose អូខេឃើញទេអញ្ចឹងយើងអាចធ្វើការផ្លាស់ប្រែពណ៌របស់វាបានណាអញ្ចឹងទី2ប្លុករបស់ខ្ញុំអញ្ចឹងខ្ញុំចង់ប្ដូរពណ៌ដែរបាទខ្ញុំអាចចូលទៅមិញហ្នឹងខ្ញុំអាចចូលទៅ upload ឬក៏យើងអាចចាំបាច់ upload ក៏បានដែរមិញយើង upload ម្ដងហើយឬក៏វានៅក្នុងនឹងដដែលទេ intro មើលវាសិនឥឡូវអត់ឃើញទេខ្ញុំចូលទៅ upload ម្ដងទៀតអូផិនបាទហើយយើងចុចលើ choose បាទអញ្ចឹងបងប្អូនឃើញទេយើងអាចផ្លាស់ប្ដូរពណ៌វាទៅជាពណ៌ផ្សេងបែបនឹងបានអូខេអញ្ចឹងអ្វីដែលបងប្អូនត្រូវស្វែងចូលទៀតនៅក្នុង button ឬក៏ tab ទី1អំពីយើងនេះបងប្អូនឃើញមាន title គឺជាឈ្មោះដែលយើងអាចផ្លាស់ប្ដូរទៅជាភាសាខ្មែរឬក៏ដាក់អក្សរអង់គ្លេសក៏បាន link to page គឺជាការ link ទៅកាន់ទំព័រថ្មីមួយទៀតបាទអំពីយើងគឺយើងប្រកាសជា link ទៅកាន់ about me អញ្ចឹងទៅអញ្ចឹងគឺយើងចុចលើ about អញ្ចឹងនៅពេលដែលយើង click លើអំពីយើងគឺវានឹង redirect ណាវានឹង redirect ចូលទៅកាន់ page មួយទៀតដែលមានឈ្មោះថា about អូខេបន្តមកទៀត block របស់ខ្ញុំនៅពេលដែលយើងចុចលើ block របស់ខ្ញុំ block របស់ខ្ញុំនេះវានឹងចូលទៅកាន់ tab ទី2បាទអញ្ចឹង tab ទី2គឺនិយាយអំពីអ្វីគឺយើងត្រូវត្រឡប់ទៅខាងក្រោយវិញត្រឡប់ទៅខាងក្រោយវិញណាធ្វើការ edit ទៅកាន់ tab ទី2វិញទី3រូបភាពបាទអញ្ចឹងរូបភាពគឺវានឹងត្រឡប់ឬក៏ redirect ទៅកាន់ tab ទី3បាទវាមាន tab about បន្តមកទៀត tab ទី2 tab ទី3បណ្ដាញសង្គមអញ្ចឹងបណ្ដាញសង្គមវានឹងត្រឡប់ចូលទៅកាន់ page follow បាទ follow ហ្នឹង follow អញ្ចឹង follow ហ្នឹងវានឹង redirect ទៅកាន់ page អីមួយទៀតដែរអូខេឥឡូវយើងនឹងត្រឡប់ខាងទៅក្រោយសិនណាត្រឡប់ទៅក្រោយសិនណានៅកន្លែងនេះអំពីយើងឥឡូវខ្ញុំចុចអំពីយើងបាទពេលដែលចុចទៅគឺវា redirect មកកាន់កន្លែងនេះអញ្ចឹងកន្លែងនេះមិញគឺស្ថិតនៅក្នុងអីគេបាទនៅក្នុង about មានន័យថា tab ទី1 tab ទី1អំពីយើងនឹងគឺវានឹង redirect ទៅកាន់ about អញ្ចឹងដើម្បីធ្វើការកែប្រែនៅព័ត៌មានដែលមាននៅក្នុងនេះនៅក្នុងនេះគឺយើងត្រូវចូលទៅកាន់នៅក្នុង about បាទអញ្ចឹងបងប្អូនត្រូវចុច about edit អូខេអញ្ចឹងកន្លែងនេះហើយគឺជាកន្លែងដែលបងប្អូនអាចធ្វើការផ្លាស់ប្ដូរកែប្រែព័ត៌មាននៅក្នុង tab ទី2បាទ tab about បាទ tab នេះមិនមែន tab ទី2ទេគឺ tab about.html ណា html ចឹងយើងអាចកែប្រែទៅជាភាសាខ្មែរឬក៏សរសេរនេះទៅជាអ្វីដើម្បីឲ្យស្របទៅតាម business ដែលយើងចង់បានណាទៅតាមអ្វីដែលយើងចង់បាននៅក្នុង app របស់យើងអូខេរូបភាពអីយើងអាចចុចលើវាមកបងប្អូនអាចចុច edit បានណារូបភាពនេះអូខេចឹងខ្ញុំត្រឡប់ទៅក្រោយសិនបាទបន្ទាប់ពី tab about យើងឃើញមាន tab ទី2ឥឡូវយើងមើលពីទី1ចូលដល់ tab ទី2មួយទៀតបាទចុចលើ edit តើតើ tab ទី2នេះនិយាយអំពីអ្វី block របស់ខ្ញុំនៅក្នុង block របស់ខ្ញុំនេះវាជាប្រភេទ OSS បាទ OSS feed OSS URL បាទតើ OSS URL ហ្នឹងវាមានលក្ខណៈបែបណាបាទ
អូខេខ្ញុំនឹងបញ្ចូលលម្អិតនៅមេរៀនខាងក្រោយអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំគ្រាន់តែចង់បង្ហាញឲ្យបងប្អូនដឹងថាថេបនីមួយៗពេលដែលយើងคลิกលើវាវានឹង redirect ចូលទៅកាន់ page បន្ទាប់ទៀតបាទដូចជា page បណ្ដាញសង្គមអញ្ចឹងពេលដែលយើងចុចលើបណ្ដាញសង្គមវាចូលមក tab មួយគឺ follow on Twitter become fan on Facebook send message អញ្ចឹងគឺជាវានឹង redirect ចូលទៅកាន់ page បន្ទាប់មួយទៀតហើយដែល page បន្ទាប់នោះគឺវានឹង redirect ចូលទៅកាន់ follow បាទបណ្ដាញសង្គមនេះគឺចូលទៅកាន់ follow អញ្ចឹងយើងឃើញយើងចុចលើ follow នេះមកគឺយើងនឹងទៅធ្វើការ edit នៅព័ត៌មានដែលមាននៅក្នុង follow នឹងទៀតអញ្ចឹងនៅក្នុង follow នេះគឺមានចំនួន3គឺមាន menu item ចំនួន3ដែលមាន follow on Twitter become a fan send message អញ្ចឹងពេលដែលបងប្អូនចុចលើ follow on Twitter នេះនៅខាងក្រោមគឺយើងអាចធ្វើការផ្លាស់ប្ដូរផ្លាស់ប្រែពណ៌ផ្លាស់ប្រែអក្សរយើងអាចបដូរទៅជាអក្សរខ្មែរអីបានហើយយើងមើលថាតើ follow on Twitter ហ្នឹងវានឹង link ទៅកាន់ page មួយណាអញ្ចឹងវានឹង link ទៅកាន់ page មួយទៀតដែលមានឈ្មោះថា twitter.html ឃើញទេអញ្ចឹងវានឹង link ទៅកាន់ Twitter ទៅពេលដែលយើង click ទៅលើ menu item become a fan នេះវានឹង link ទៅកាន់ page ដែលមានឈ្មោះថា facebook.html បាទអញ្ចឹងពេលដែលយើងចង់ធ្វើការកែប្រែដាក់នៅ URL នៃ Facebook ឬក៏ Twitter របស់យើងនឹងគឺយើងត្រូវចូលទៅកែប្រែនៅក្នុង facebook.html មួយទៀត send message វានឹង redirect ទៅកាន់ send message ឃើញទេអញ្ចឹងបងប្អូនត្រូវយល់អំពី concept យល់អំពីគំនិតដំណើរការនៃ tab នីមួយៗណាដើម្បីឲ្យយើងងាយស្រួលក្នុងការ edit នៅ template ផ្សេងៗទៀតអូខេឥឡូវយើងសាកល្បងចូលទៅកាន់ Facebook .html នេះសិនថាតើ Facebook HTML ហ្នឹងវាមានអ្វីខ្លះនៅខាងក្នុងហ្នឹងបាទអញ្ចឹងពេលដែលបងប្អូនចូលមកក្នុង Facebook HTML នេះបងប្អូនអាចឃើញអំពីចំណងជើង title បា title នេះដែលយើងអាចនឹងធ្វើការកែប្រែឧទាហរណ៍ថាFacebook fan page របស់ខ្ញុំមានឈ្មោះថា VBLF អញ្ចឹងខ្ញុំអាចដាក់ជាអក្សរថា www.vblf.com អញ្ចឹងខ្ញុំចុច save អញ្ចឹងឃើញថា page របស់ខ្ញុំវាគឺមានឈ្មោះទៅតាមអ្វីខ្ញុំចង់បាននេះ your fan page title បាទ travel channel អញ្ចឹងយើងអាចធ្វើការដាក់នៅ fan page ID ឬក៏ Facebook app ID នៅក្នុងនេះបាទកន្លែងនេះដាក់បែបណាខ្ញុំនឹងធ្វើការបង្ហាញជូននៅមេរៀនខាងក្រោយលម្អិតទៀតអូខេអញ្ចឹងក្នុងនេះបងប្អូនគ្រាន់តែយល់ថា tab នីមួយៗវានឹង redirect បន្តគ្នាទៅកាន់ tab បន្ទាប់ទៀតដែលមានព័ត៌មាននៅក្នុងនេះអូខេដូចជា Twitter អញ្ចឹងពេលដែលយើងចូលមកយើងត្រូវដាក់ព័ត៌មានអំពី Twitter account របស់យើងណាយើងអាចដាក់ header image ដាក់ header title ឬក៏ដាក់OSS URL ណា tweet របស់យើងណាហើយ OSS ហ្នឹងមានន័យថាម៉េចខ្ញុំនឹងបង្ហាញជូននៅមេរៀនខាងក្រោយទៀតអំពី resource ឬក៏ធនឬក៏ប្រភពឬក៏ធនធានដែលមាននៅក្នុង app របស់យើងហ្នឹងតែភាសាអង់គ្លេសយើងឲ្យថា resource ណា app resource ណាយើងត្រូវស្គាល់អំពី app resource ទាំងអស់ទើបយើងអាចបង្កើតនៅ app តាមអ្វីដែលយើងចង់បានអូខេអញ្ចឹងមេរៀននេះខ្ញុំសូម slash ប៉ុណ្ណេះសិនចុះ